ចាប៉ុណ្នេះអាចលុបចោលបានហើយ e សេគុណ 4k របស់យើងហ្នឹងគឺស្មើ1នេះយើងទៅតែប្រឡងបាក់ដប់ថ្មីថ្មីនេះគឺប្រាប់គ្រូច្រើនមែនទែនថាកុំភ្លេចបបាអញ្ចឹងថ្ងៃនេះគ្រូមានលំហាត់ប្លែកប្លែកមកកែជូនគ្នាយើង OK តោះអញ្ចឹងលំហាត់ទី1គេឲ្យកណនីកណនី A របស់យើងហ្នឹងគេឲ្យ e គុណនឹង e ការ៉េគុណនឹង e គីបគុណចុចចុចរហូតដល់ e សេគុណ100 OK តើគ្នាយើងគួរដោះស្រាយបែបម៉េចឥឡូវអូនសង្កេតមើលថា e របស់យើងដូចគ្នាគោលដូចគ្នាអញ្ចឹងបើសិនជាគោលដូចគ្នាអូនអាចប្រើរូបមន្ត a សេគុណ m គុណឲ្យ a សេគុណ n បានត្រូវបានយកស្វ័យគុណវាបូកគ្នាត្រូវអញ្ចឹងបានសេគុណ a បូកឲ្យ n right អញ្ចឹងគូយកបូកគ្នាបានគូអាចសរសេរគោលរួមបានអញ្ចឹង1បូក2បូក3បូកចុចចុចរហូតដល់100 OK អត់អូនសង្កេតមើលថាផលបូកនេះអូនប្រើតាម sigma ក៏បានប្រើតាមផលបូក suite នពុនក៏បានអញ្ចឹងគ្រូប្រើតាម sigma ហ្មងទៅគឺកណាបូកលេខពី1ដល់ n បែបហ្នឹងគឺស្មើ n កតា n បូក1លើលើ2 OK តោះអញ្ចឹងដូចគ្នាដែរអញ្ចឹង n របស់យើងហ្នឹងគឺស្មើប៉ុន្មាន n របស់យើងហ្នឹងគឺស្មើជាមួយនឹង100អញ្ចឹង e សេគុណប៉ុន្មានអូន e សេគុណ100កតាឲ្យ100បូក1នៅលើ2 OK អញ្ចឹងនៅពេលដែលអូនកណនីទៅទូទាត់ទៅបានអូនសម្រួលទៅបាន50 50គុណនឹង101គឺបាន50 50 OK តោះអញ្ចឹងអ្វីដែលបញ្ហាមួយទៀតនោះគឺអូនត្រូវចែកចែក OK ចែកអូនកំណត់ថា e សេគុណ 4k អញ្ចឹងគឺស្មើជាមួយនឹង1បាទយើងកំណត់ថា e សេគុណ 4k របស់យើងហ្នឹងគឺស្មើនឹង1 OK អញ្ចឹងអ្វីដែលគេចង់បានគឺចង់បានមេគុណ4អញ្ចឹងអូនយកលេខនេះចែកនឹង4មកតោះឥឡូវមកចែកលេខមួយគ្រូអញ្ចឹងគឺ50 50ចែកឲ្យចែក4 OK អញ្ចឹងដាក់បាន1ហើយ1អានេះ4ដកមកបានប៉ុន្មានដកមកបាន1 0ដាក់បាន2 8ដកមកបាន2 5ដាក់បាន6 24ដកមកបាន1តម្លាក់0ដាក់បាន10អញ្ចឹងដាក់បាន2 OK 8អញ្ចឹងសំណល់វាសល់2 OK អត់សំណល់វាសល់2អញ្ចឹងនៅពេលដែលអូនសរសេរនៅពេលដែលអូនសរសេរទី1គឺសរសេរបាទ4 OK អត់ yes គុណឲ្យគុណឲ្យចម្លើយរបស់វាគឺចម្លើយរបស់វាគឺប៉ុន្មានគឺ100 sorry 1262បូកឲ្យសំណល់អញ្ចឹងសំណល់របស់យើងគឺស្មើជាមួយនឹង2 OK អត់អញ្ចឹងសំណល់2ចាប៉ុណ្នេះអាចលុបចោលបានហើយ e សេគុណ 4k របស់យើងហ្នឹងគឺស្មើ1អញ្ចឹង1បាច់សរសេរទេអញ្ចឹងសល់អីគេសល់ e ការ៉េតែអូនដឹងថា e ការ៉េស្មើប៉ុន្មាន e ការ៉េគឺស្មើជាមួយនឹងដក1មិនអញ្ចឹងអញ្ចឹងចម្លើយរបស់យើងនេះគឺត្រូវបានស្រា OK ហើយមួយទៀតគ្រូចង់នឹងថាគ្នាយើងយល់ឬក៏អត់គ្រូឲ្យលំហាត់ដល់គ្នាយើងគិតតោះអញ្ចឹងគ្រូឲ្យ b របស់យើងហ្នឹងស្មើ e គុណឲ្យ e ការ៉េគុណឲ្យ e គុណចុចចុចរហូតដល់ e សេគុណ50អញ្ចឹងចង់ដឹងឲ្យគ្នាយើងគិតថាតើចម្លើយរបស់វានឹងស្មើប្រមាណអញ្ចឹងគ្នាយើងកុំភ្លេច comment ចម្លើយ OK សម្រាប់វីដេអូបន្ថែមសូមចូលទៅកាន់គេហទំព័រ V2 Education។